Closed doors, I'm a fool for your love. អញ្ចឹងសួស្តីអ្នកនរគ្នាអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំនឹងប្រាប់របៀបកែទូរស័ព្ទក៏ដូចជាកែ setting រស់ survival ដើម្បីធ្វើឲ្យវាលឿនជាងមុនអញ្ចឹងដំបូងយើងទៅរស់ survival មកបើកវាចេញមកហើយយើងនឹងដូរ setting វាបន្តិចតួចឥឡូវយើងចាំវាចេញសិនមកហើយអ្នកខ្លះគាត់ comment នៅក្នុង YouTube ខ្ញុំគាត់សួរខ្ញុំថាខ្ញុំប្រើទូរស័ព្ទអីគេខ្ញុំប្រើទូរស័ព្ទ iPhone 8ចឹងទៅគឺវាដើរលឿនដែរប៉ុន្តែ screen ខ្ញុំវាទូចពេកទៅអញ្ចឹងគឺវារៀងលេងយ៉ាប់បន្តិចឥឡូវចាំវាបន្តិចសិនណាឥឡូវដំបូងគឺយើងចូល setting អ្នក setting ខាងលើខាងស្ដាំនេះចុចវា setting តមកនេះកន្លែងខាងស្ដាំដៃហ្នឹងគឺ graphic គឺយើងដូរទៅដាក់ balance ទៅតមកចុះក្រោមFPS setting គឺយើងដាក់ standard នេះអ្នកនរគ្នាតាមខ្ញុំមើល shadow setting ដាក់ none ទៅមិនដាក់ទេហើយ resolution setting គឺដាក់ SD ហ្នឹងហើយឥឡូវគឺប៉ុណ្្នឹងឯងអ្នកនរគ្នាគ្រាន់តែបិទវាឥឡូវគឺវាដើរហើយបិទវាចោលតមក complete confirm ផងចុច confirm ឥឡូវគឺយើងចេញក្រៅវិញមកគឺយើងទៅដូរ setting ទូរស័ព្ទយើងម្ដងឥឡូវយើងទៅ setting នេះ setting អញ្ចឹងសុំទោសផងអ្នកដែលប្រើទូរស័ព្ទ Android ដោយសារតែខ្ញុំប្រើទូរស័ព្ទ iPhone អញ្ចឹងទៅគឺខ្ញុំប្រាប់បានតែអ្នកទូរស័ព្ទ iPhone នេះតមកយើងទៅ general setting នេះនៅក្រោមនេះចុះក្រោមទៅឃើញ accessibility នេះវាចុចយើតមកគឺយើងអូសវាចុះក្រោមទៅអ្នកឃើញទេ reduce transparency នេះអាមួយនេះចុចវាទៅតមកយើងដាក់ on បើកវាថយក្រោយវិញខាងក្រោមនេះ increase contrast នេះគឺយើងដាក់ on បើកវាដែរតមកគឺ reduce motion គឺយើងដាក់ on ដូចវាដែរតមកគឺយើងដូរតែមួយទៀតឯងគឺហើយឥឡូវគឺយើងចេញទៅក្រៅវិញតមកយើងចូលមកកន្លែង privacy នេះ privacy ក្រោមនេះតមកកន្លែង location services ចុចទៅតមកយើងបិទវាអញ្ចឹងឥឡូវយើងសាកទៅរួមអស់គ្នាសេរីរកមួយមកនេះគឺសម្រាប់ graphic គឺបានតែប៉ុណ្្នឹងឯងឥឡូវគឺវាសម្រាប់ទូរស័ព្ទ iPhone 5 iPhone 6 អីអញ្ចឹងគឺប៉ុណ្្នឹងគឺអាចមើលទៅលេងបានហើយយើងអរគុណអ្នកនរគ្នាមែនទែនដែលបានតាមដានវីដេអូនេះសង្ឃឹមថារស់ survival អ្នកនរគ្នានឹងដើរបានលឿនជាងមុនហើយបើថាវាដើរលឿនមែនអញ្ចឹងកុំភ្លេច like ហើយ subscribe channel របស់ខ្ញុំមួយផងអរគុណ